ទូរទស្សន៍អ្នកជនជាទីគោរពផ្ដាំព័ត៌មានជាដំបូងនៅក្នុងពេលនេះសម្តេចព្រះមហាសមេធាធិបតីនុនង៉ែតទទួលពានរង្វាន់សិលសេនាធម្មចក្រនៅស្ថានទូតថៃប្រចាំនៅព្រះរាជាណាចក្រកម្ពុជា ឯកឧត្តមឈិតសុខុនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាបានអញ្ជើញចូលរួមក្នុងពិធីថ្វាយពានរង្វាន់សិលសមិទ្ធធម្មចក្រដល់សម្តេចព្រះមហាសមេធាធិបតីកិត្តិឧទ្ទេសមណ្ឌិតនុនង៉ែតសម្តេចព្រះសង្ឃនាយកគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានាថ្ងៃទី21ខែកក្កដាឆ្នាំ2022នៅស្ថានទូតព្រះរាជាណាចក្រថៃប្រចាំនៅព្រះរាជាណាចក្រកម្ពុជា យើងនិមន្តនឹងអញ្ជើញចូលរួមក្នុងឱកាសនោះដែរមានសម្តេចព្រះពុទ្ធិវង្សកិត្តិបណ្ឌិតអមលំហេងសម្តេចព្រះសង្ឃនាយករងទី1នៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមបញ្ញារ័ត្នអនសាប់ឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃព្រះរាជាណាចក្រថៃប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្តេចនិងមន្ត្រីសង្ឃជាច្រើនទៀតឯកឧត្តមឈិតសុខុនមានប្រសាសន៍ថាសម្តេចព្រះមហាសមេធាធិបតីកិត្តិឧទ្ទេសមណ្ឌិតនុនង
sai Prepotsasna Campuchia trên vị bản đại tổ tế, ra hốt miền phía là bày là bàn phía bình đảm bọn nâng sắc còn lộc. Các tổ tố biên trùm bọn đồng hà ổng chà ní, mình mên cả làng đòi chạy đoàn nổ tế, cứ cả trên vị ca lẹ bọn Prekayapol, Prepanya nhiên, khả nông mùi chì vất rồi bọn xâm đại chi ổng chá, khả nông bọc bạc hạt sân cùng chết nâng Prepotsasna, đại chi Prethovine đò miên quân đâm lại đò mình nổ lộc, dọc mô prân đề bạc tạm cùng lộng mì kia, ra hốt cả phép trò chạy trò chung, bố rùn nơi Prakop đòi phép sọc đồng rùm mình nìa. សន្តរកថារបស់អាយ្យដំបញ្ញរៈអនសັບអាយ្យគិរិជទូតថៃប្រចាំនៅកម្ពុជាបានបញ្ជាក់ថាសម្តេចអរិយៈវង្សាគុតញ្ញិនសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រថៃទ្រង់ប្រទានពរនិងប្រកាសនយោបាយដើម្បីបញ្ជាក់ថាសម្តេចព្រះមហាសមិទ្ធិធិបតីកិត្តិឧទ្ទេសបណ្ឌិតនុនង៉ែតបានបំរើគុណប្រយោជន៍ដល់ព្រះពុទ្ធសាសនាគូតែទទួលបានការលើកតម្កើងនៅស្នាព្រះហស្សនិងទទួលបានការព្រះរាជទានដែលជាពានរង្វាន់ប្រគល់ចម្ពោះបុគ្គលបម្រើគុណប្រយោជន៍ដល់ពុទ្ធសាសនាផ្នែកផ្សព្វផ្សាយពុទ្ធសាសនានៅក្រៅប្រទេសរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាឯកឧត្តមឈិតសុខុនក៏សូមថ្លែងអំណរព្រះគុណដល់ព្រះអម្ចាស់សត្រីមហាចក្រីសិរិនធននៃព្រះរាជាណាចក្រថៃដែលបានប្រួយផ្ដើមឲ្យមានពិធីថ្វាយពានរង្វាន់សៅសមត្ថធម្មចក្រដ៏ឧត្តមនេះឡើងដែលបានបង្ហាញអំពីសាមគ្គីធម៌របស់ព្រះអង្គម្ចាស់សត្រីចម្ពោះព្រ
ដើម្បីអប់រំផ្សព្វផ្សាយតាមគ្រប់រូបភាពទូយ៉ាងដូចជាអនុសង្ឃវជ្រមហាសន្និបាតមន្ត្រីសង្ឃនីតិព្រះពុទ្ធសាសនាផ្សារភ្ជាប់សង្គមទស្សនៈទានព្រះពុទ្ធសាសនា វគ្គបណ្ដុះបណ្ដាលទូនីតិភារកិច្ចនិងក្រមសីលធម៌អាចារ្យខ្មែរដែលសម្របសម្រួលផ្ទាល់ដោយក្រសួងធម្មការនិងសាសនានិងសកម្មភាពដទៃទៀតដែលជួយបង្កើនការយល់ដឹងនិងជួយពង្រឹងពង្រីកការប្រតិបត្តិខាងផ្លូវព្រះពុទ្ធសាសនាឲ្យបានទូលំទូលាយនៅទូទាំងប្រទេស ប្រធានរដ្ឋសេចក្ដីជនជាទីគ្រប់អាចឧត្តមអូនពាន់មនីរដ្ឋទទួលជួបពិភាក្សាការងារជាមួយអគ្គនាយកទទួលបន្ទុកនាយកដ្ឋានអាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកនៃទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុននៅទីស្តីការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមអគ្គបណ្ឌិតសភិចាអូនពាន់មនីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ បានទទួលជួបពិភាក្សាការងារជាមួយឯកឧត្តមហដ្ឋាអ៊ីដាមីគីអូអគ្គនាយកទទួលបន្ទុកនាយកដ្ឋានអាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកទីស្នាក់ការកណ្ដាលនៃទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនអមដំណើរដោយលោកស្រីកាមីអ៊ីហារុគុប្រធានទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនចៃការប្រចាំនៅកម្ពុជានិងសហការី ឯកឧត្តមអគ្គបណ្ឌិតសភិចាអូនពណ៌មនីរដ្ឋបានគូបញ្ជាក់ថារដ្ឋាភិបាលជប៉ុនតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនចៃការបានដើរតួនាទីស្នូលយ៉ាងសំខាន់ក្នុងការផ្តល់ហិរញ្ញប្បទានសម្រាប់កិច្ចសហប្រតិបត្តិការអភិវឌ្ឍផ្លូវការ Japanese ODA ទាំងក្នុងក្របខ័ណ្ឌហិរញ្ញប្បទានឥតសំណងអន្តរជាតិសម្បត្តិនិងជំនួយបច្ចេកទេសចូលរួមចំណែកក្នុងការអនុវត្តនូវគោលនយោបាយនិងយុទ្ធសាស្ត្រអភិវឌ្ឍគ្រប់ដំណាក់កាលដែលរាជរដ្ឋាភិបាលដាក់ចេញពីមួយអាណត្តិទៅមួយអាណត្តិសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជា
chia sẻ đánh thật khăn nông bà rì kà bà chụp bón, Campuchia cầm bông bằng bà rành thuốc đầm náu giang sạc cam ách chụp chó đâm bây xâm rạch bàn nơi cọp khăn côn nơi dụ bài xe tê kè dự bọc luôn, đâm rong tư chụp bố tới chạc khâu bì xay khai chia bà tế miên châm nô mật xung cầm rạch bố nơi chân nằm bì bòn xám sấp, nâng sọp tam côn lông mì kì áp hì bọt đề bàn đã chánh nơi chạc khâu bì xay chân nằm bì bòn hà sấp. កិច្ចសហប្រតិបត្តិការអភិវឌ្ឍផ្លូវការ វិស័យនៅកម្ពុជាជាពិសេសនៅក្នុងក្របខ័ណ្ឌអភិវឌ្ឍន៍ហេដ្ឋារចនាសម្ព័ន្ធរូបវន្តរួមមានកំពង់ផែសមុទ្រអន្តរជាតិផ្លូវថ្នល់ស្ពានអគ្គិសនីប្រព័ន្ធធារាសាស្ត្រមន្ទីរពេទ្យសាលារៀននិងរោងចក្រផលិតទឹកស្អាតជាដើមឡាក់សកម្មភាពទាំងនេះបានឆ្លុះបញ្ចាំងយ៉ាងច្បាស់ថាប្រទេសជប៉ុននៅតែជាមិត្តភក្តិដ៏ប្រពៃនិងជាដៃគូយុទ្ធសាស្ត្រអភិវឌ្ឍន៍ដ៏សំខាន់មួយសម្រាប់ប្រទេសកម្ពុជាឯ
ក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីចំពោះចំណាត់ការនិងវិធានការនានារាជរដ្ឋាភិបាលបានដាក់ចេញក្នុងការប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ-19ឯកឧត្តមហដ្ឋីដាក់មីគីអូសន្យាបង្កើនអន្តរជាតិសម្បត្តិធ្វេដងសម្រាប់មួយឆ្នាំដើម្បីឆ្លើយតបទៅនឹងតម្រូវការអភិវឌ្ឍរបស់ប្រទេសកម្ពុជានិងហេដ្ឋារចនាសម្ព័ន្ធបត្រការនានាបន្ថែមទៀតដើម្បីជួយគាំទ្រដល់សកម្មភាពអភិវឌ្
ងមួយចំនួនដែលកំពុងដំណើរការនិងបេក្ខភាពគម្រោងថ្មីថ្មីតទៅមុខទៀតក្នុងក្របខ័ណ្ឌអនុទានសម្បទានពីប្រទេសជប៉ុន Japanese ODA Loan ឯកឧត្តមអគ្គបណ្ឌិតសភីចាឧបនាយករដ្ឋមន្ត្រីបានផ្ដល់អនុសាសន៍និងសំណុំពរដល់ចៃការចំពោះបេក្ខភាពគម្រោងនីមួយនីមួយដែលកំពុងស្ថិតក្នុងដំណាក់កាលសិក្សាសមិទ្ធិលទ្ធភាពគួរត្រូវបានគិតគូរនិងសូមបន្តយកចិត្តទុកដាក់ខ្ពស់ទៅលើប្រសិទ្ធភាពចេរភាពសំខាន់ការរួមបញ្ចូលគ្នារវាងទិសដៅអភិវឌ្ឍវិស័យសេដ្ឋកិច្ចសង្គមឲ្យមានភាពប្រតិកក្រឡាជាមួយគោលនយោបាយនិងយុទ្ធសាស្ត្រពាក់ព័ន្ធនិងឆ្លើយតបផងដែរទៅនឹងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិរបស់កម្ពុជាប្រិយមិត្តទូរទស្សនិកជនជាទីគោរពតកតងទៅនឹងវិស័យកសិកម្មនៅក្នុងថ្ងៃនេះឯកឧត្តមវិញសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញចូលរួមក្នុងវេទិកាអនឡាញវិស័យកសិកម្មកម្ពុជាចិនដែលរៀបចំឡើងដោយអគ្គស្ថានីយវិទ្យុនិងទូរទស្សន៍មជ្ឈមចិននិងវិទ្យុមិត្តភាពកម្ពុជាចិននៅទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទឯកឧត្តមរដ្ឋមន្ត្រីវិញសុខុនអញ្ជើញចូលរួមក្នុងវេទិកាអនឡាញស្តីពីវិស័យកសិកម្មកម្ពុជាចិនដែលបានរៀបចំឡើងដោយអគ្គស្ថានីយវិទ្យុនិងទូរទស្សន៍មជ្ឈមចិននិងវិទ្យុមិត្តភាពកម្ពុជាចិនថ្លែងក្នុងវេទិកាឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ជូនថាការរៀបចំវេទិកាស្តីពីកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនលើវិស័យកសិកម្មក្រោមក្របខ័ណ្ឌខ្សែក្រវ៉ាត់និងផ្លូវនាថ្ងៃនេះបានបង្ហាញឲ្យឃើញអំពីវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការក្នុងការផ្តល់នូវយន្តការសម្របសម្រួលពាណិជ្ជកម្មគោលនយោបាយការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនការលុបបំបាត់របាំងពាណិជ្ជកម្មសមរណកម្មហិរញ្ញវត្ថុការផ្តល់នូវកលានុវត្តភាពថ្មីការពង្រីកវិសាលភាពក្នុងការប្រើប្រាស់ធម្មពលប្រកបដោយសក្តិសិទ្ធិភាពនិងមានតម្លៃទាំងអស់នេះគឺជាយន្តការនៃការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅក្នុងវិស័យពាណិជ្ជកម្មវិនិយោគសេដ្ឋកិច្ចកសិកម្មឧស្សាហកម្មនិងសួនកសិឧស្សាហកម្មជាដើមឯកឧត្តមរដ្ឋមន្ត្រីបានបន្តថាគោលនយោបាយដែលបានបង្កើតឡើងដោយរដ្ឋាភិបាលប្រទេសទាំងពីរពិតជាបានផ្តល់ឱកាសនិងលើកទឹកចិត្តដល់សហគ្រាសធ្វើការវិនិយោគបង្កើនសមត្ថភាពផលិតធ្វើឲ្យប្រសើរឡើងនៅវិស័យកសិឧស្សាហកម្មការពង្រីកទំហំទីផ្សារកសិផលសម្ដៅជួយសម្រួលដល់ស្ថិរភាពកសិពាណិជ្ជកម្មនិងកំណើនសេដ្ឋកិច្ចគំនិតព្រះផ្ដាំខ្សែក្រវ៉ាត់និងផ្លូវពិតជាបានផ្ដល់នូវផលប្រយោជន៍ជាច្រើនសម្រាប់ការអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាជាក់ស្ដែងទី1ការអភិវឌ្ឍកិច្ចសហប្រតិបត្តិការស្ដីពីដំណាំស្រូវដំឡូងមីបន្លែផ្លែឈើត្រូពិចពោតកៅស៊ូធម្មជាតិត្រីសត្វលក្ខបង្កើតតំបន់សម្រាប់បង្ហាញអំពីកសិកម្មនិងជំរុញបច្ចេកវិទ្យាកសិកម្មបទពិសោធន៍គ្រប់គ្រងនិងប្រើប្រាស់គ្រឿងយន្តកសិកម្មក្នុងកិច្ចខិតខំធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពផលិតការកែលម្អគុណភាពនិងស្តង់ដារផលិតផលទី2ការកែច្នៃផលិតផលកសិកម្មរួមទាំងការបង្កើតសួនកែច្នៃដើម្បីបង្កើនតម្លៃបន្ថែមធ្វើឲ្យប្រសើរឡើងនៅពាណិជ្ជកម្មទ្វេភាគីទី3
ការផ្ដល់បរិយាកាសល្អសម្រាប់វិនិយោគិនចិនដើម្បីវិនិយោគលើផលិតកម្មកសិកម្មនិងនាំចេញទៅប្រទេសចិនដូចជាការវិនិយោគលើផលិតកម្មស្រូវនិងនាំចេញអង្ករដំឡូងមីផ្លែចេកស្វាយនិងផលិតកម្មកសិកម្មដទៃទៀតទី4ការគាំទ្រទាំងបច្ចេកទេសការកសាងហេដ្ឋារចនាសម្ព័ន្ធគាំទ្រនិងធនធានថវិកាសម្រាប់ជំរុញផលិតកម្មកសិកម្មនៅកម្ពុជាតាមរយៈកិច្ចសហប្រតិបត្តិការទ្វេភាគីកម្ពុជា-ចិន ចំពោះការនាំចេញកសិផលទៅកាន់ទីផ្សារចិនគិតចាប់ពីឆ្នាំ2017សម្រាប់បានជាង2កណ្ដាក់9រហូតដល់6ខែដើមឆ្នាំ2022សម្រាប់បានជាង2កណ្ដាក់សញ្ញាបួនលានតោនមានផ្លែចេកស្រស់អង្ករចំណិតដំឡូងមីក្រៀមម្សៅដំឡូងមីដំណាប់ស្វាយជ័រកៅស៊ូកាក់សំណល់ដំឡូងមីផ្លែស្វាយស្រស់គ្រាប់ស្វាយចន្ទីកែច្នៃម្សៅកាកៅ និងកសិផលចំនួន21មុខផ្សេងទៀតដែលមានតម្លៃ1542លានដុល្លារឯកឧត្តមរដ្ឋមន្ត្រីសង្ឃឹមនឹងមានជំនឿថាតាមរយៈវេទិកានេះកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលើវិស័យកសិកម្មនឹងកាន់តែត្រូវបានពង្រឹងនិងពង្រីកទូលំទូលាយស៊ីជម្រៅគ្រប់ជ្រុងជ្រោយពីគ្រប់ដៃគូពាក់ព័ន្ធទាំងអស់វិស័យឯកជនហើយក៏ជាកាតព្វកិច្ចដែលត្រូវចូលរួមគ្នាអនុវត្ត និងធ្វើឲ្យសម្រេចនៅគោលនយោបាយរបស់រដ្ឋាភិបាលយើងទាំងពីរដែលបានដាក់ចេញនាពេលកន្លងមកប្រិមត្តរដ្ឋសេគជនជាទីគ្រប់ឯកឧត្តមនឹមថូតអញ្ជើញជាអធិបតីក្នុងកិច្ចពិភាក្សាទុកមូលលើអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីសិទ្ធិកុមារនៅព្រះរាជាណាចក្រកម្ពុជា នៅក្នុងឱកាសអញ្ជើញជាអធិបតីក្នុងកិច្ចពិភាក្សាទុកមូលលើអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីសិទ្ធិកុមារនៅកម្ពុជាដែលបានប្រារព្ធធ្វើនៅសន្តិការគីភ្នំពេញថ្ងៃទី26ខែកក្កដាឆ្នាំ2022នេះឯកឧត្តមនឹមថូតរដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាតំណាងឯកឧត្តមរដ្ឋមន្ត្រីវងសូតបានថ្លែងថាក្នុងនាមជាប្រទេសហត្ថលេខី រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវយុទ្ធសាស្ត្រចតុកោណផែនការយុទ្ថសាស្ត្រអភិវឌ្ឍជាតិគោលនយោបាយលិខិតបទដ្ឋានគតិយុត្តផែនការសកម្មភាពជាតិពាក់ព័ន្ធនឹងកុមារនិងផែនការអភិវឌ្ឍតាមវិស័យរយៈពេលមធ្យមនិងវែងសម្ដៅលើកកម្ពស់នឹងការពារសិទ្ធិកុមារនិងធានាសម្រេចឲ្យបានតាមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2016-2030-2030និងបង្កើតយន្តការការពារកុមារដែលមានលក្ខណៈប្រតិក្រឡាជាពហុវិស័យនៅថ្នាក់ជាតិនិងនៅ
ជាតិនិងសហគមន៍ជាតិនិងសហគមន៍ជាតិនិងសហគមន៍ជាតិនិងសហគមន์ជាតិនិងសហគមន៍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 ជាតិ
tới mục trong ca sđa nâng apivot sethekech tam riyek ka ko sang thunthien manuh chumnieng nâng sokkamalaphiep prachachun dai ban viphiech thunthien banthaem tiet da visai sokkhapibal aprom songkomakech nâng visai phseing phseing tiet dai teatong te nâng ka apivot thunthien manuh rum tieng ka apivot koma dam bai chien tới samrech ban kul dai apivot sahasavat kampuchea លើពីនេះទៀតរាជរដ្ឋាភិបាលបាននឹងកំពុងអនុវត្តកម្មវិធីធំធំចំនួន3រួមមានកម្មវិធីផ្តល់ប្រាក់ឧបត្ថម្ភជូនកម្មការិនីដែលបានសម្រាលកូនតាមរយៈបេឡាជាតិរបបសន្តិសុខសង្គមកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារមានបានសមត្ថៈឬបានអធិភាពដើម្បីសម្រាប់បន្ទុកជីវភាពនិងអាហារឧបត្ថម្ភដល់ស្ត្រីនិងកុមារ កម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនិងជំងឺកូវីដ-19នៅក្នុងឱកាសនោះអាយកដំនឹមថោតបានបន្តថាដើម្បីរួមចំណែកដោះស្រាយបញ្ហាកុមារឲ្យទទួលបានលទ្ធផលកាន់តែល្អប្រសើរអាយកដំបានសំណូមពរដល់ក្រសួងស្ថាប័នពាក់ព័ន្ធសូមយកចិត្តទុកដាក់ពិនិត្យពិចារណាទៅលើអនុសាសន៍របស់គណៈកម្មាធិការសិទ្ធិកុមារនៃអង្គការសហប្រជាជាតិដោយដាក់បញ្ចូលអនុសាសន៍ដែលពាក់ព័ន្ធទ
khất khom ca pia đom pro yoch robos kop ma nơ Kampuchea oy kan tae prasa lang. Adam Mora, prathean krom praksa khaet posat, om damna doy samachak krom praksa khaet aphiba rong khaet, niyu ratthaba sala khaet, me bichea ka kong kablang pradap avot, nang prathean banti ong kaphiep ni ni chum vinh khaet
nếp bật ngay tìm một phây mùi khai cả đá chân năm phí phần một phây phí. Bạn anh chơi anh chơi ruộng đam đam chớ, nơi vót cả ngàn không xoay luống sau cần điếng. Đam bay ọp ọ sá tổ bôn rục hạ tỷ viết bạm buôn cả đá chân năm phí phần một phây phí này. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Bánh chốt ca các bóng phanh bây chớ, các bó bánh đã ăn tẹt sát đôi khó chấp bắp hoàng đài. Tị viên này, miên tăng phí sợ máy xong cùng rít rì dùng một lẽ, krom prea rịch, bố chân nhạc kết, bố đuôi bắt đàm, nâng đặc nguồm, đôi prea cả rồi ná, prea bát xâm đạch, prea nở rộ đòm xây hạ nụ, prea bà rộm rốt tận nạ cầu. Năm này, rốt ba bây chớ khai bố sát, bán cầm nọt dốc tí tăng vọt cả ngán, nơi đâm bón bây xạ cúm, phùm trên, khùm xoài luống, sâu còn điếng. Đàm bay bà đô bà thị bọn rút khả thị viện đám đám chớ châm nuốn. Mùi bọn buôn rơi hà sập đám. Khân nông nụ đám khân nông bà rà vên vót châm nuốn mùi rơi hà sập đám. Đám khân nông đô bọn bây xa hạ cúm. Mùi bọn bay rơi đám. Nâng cầm bông bắn to đám thàm tiết. Châm nuốn buôn bọn đám. Đám chớ đa dục mộc đám ní miên bà phết cửa nhúng thân nông trẻ. A cà xá đá ư ông cánh nâng cầu kỳ. Đài lại con chớ châm nuốn bì bọn pram rơi đám tiết. Bạn tìm bảo kênh nâng trai chung bảo sống còn không lăng bảo đảm bảo vốt. Lô cử, nẹ cử, ở nhà thông một tháng nâng bảo trì bảo vốt. Đam nơi tam vốt, xa la riêng, ông cập hiếp, nâng tam kê hạ than phong đài. À đam mộ ra, bảo thiên cửa bạc sáng khát thành thá. Vì thị bọn rút khả thị viết đa công phong bảo rộp phơ nơi vốt cả ngàn ní. Miên át tên này, dô bái nâng bông phong smart ở đây. Đó mà hạ chốn ai ban dụt đấng ông phì con bảo giói bảo chớ. Prom tiền kỳ rộng lực áo chui cho rộng trình cho rộng khăn ông ca đam đam chớ. Đam bây chi sổ phẹt mạng cổ nâng sẽ kỳ đầy sốc nây bà tế chiến. À đam bằng tổ tiết thả, đam bây thư phơ ai bán xâm rạch khăn ông cô đi dự báy. Vì sai bây chơi chiến chia bị xế cho lần nạ đam đam chớ rộng bó bó rộng nẹ mẹ nẹ. Pum quạp bây chắc tốt ca nghĩa đam đam chớ làng vĩnh. Nâng phê ra cách ca phê xâm bạch bây chơi thả mạng chiến. Mình mên chi phê ra cách đời lái rộng bó thả bán nam mùi lối. Tôi tự vinh, chia phê rạc cách đối với xe viết xa rồi bỏ dân tình ọc này. À đam bà thiên cổ rộng bạc xa, bàn ổ tử, bí thị bọn rút khả tì vía. Đam đam chơ nỉ, ai thất khăn nông bệ đông bà chìa bà rốt cực cực này. Nâng xôm ai tì vía ní khai chia bà phê ní, chia riêng rồi chân nắm. À đam các bạn, ca sọ xa, đang thay mô côn chị ảnh ếch. Châm phô khăn rô tạ bạc, bây chờ khét. Xa la xa rô còn điến, xa bàn châm niên bẹp bốn. Anh nhà thô mô lật hàn, ông ca rì cốp, bồm tiền ông ca đại cú nơi tu tiền khát bồ sát, đại ban riêng trong bởi thị bẩn rút khả tì viên này là ứng chiêu đông bởi giáo ích nơi xương cung chiếc tiền mùl. Lúc lúc sáy, bởi dân mật tư đô tết này kết chân chi tì cổ rộp bồn mình chiếc đại dân khí nhóm tăng phí nẹ ban trong riêng chút nơi khả nông phê nít chọc tại bần này. Nơi vẹn cả rối, tư đô tết này kết chân đang ban tạm đàn tết này chi bần tố nơi khả nông vẹn bồn mình ổn trả chiếc phình mật đồn. ដោយឡែកចំពោះវត្តមានរបស់យើងខ្ញុំទាំងពីរអ្នកនៅក្នុងពេលនេះសូមអរគុណនិងសូមគោរពលាតែត្រឹមប៉ុណ្ណេះ។